ទិញឲ្យពួកមន្ត្រីកបបនឹងស៊ីហ្មងយើងត្រូវគិតមើលសំបីថាត្រូវកែនាំចូលហ្នឹងក៏ដែរហ៊ានស៊ីអស់ហ្នឹងទេអ្នកឯងដែលកំពុងតែរកស៊ីជាមួយថៃនោះកំពុងតែនាំតំណែងជាមួយថៃមកហ្នឹងខ្ញុំសួរថាអ្នកឯងជាឆ្កែឬក៏ជាមនុស្សខ្ញុំចូលដល់រឿងយើងដែលបងប្អូនចង់ដឹងម្សិលមិញយើងដឹងហើយក្រោយពីខ្ញុំធ្វើការស្រាវជ្រាវមួយរយៈមកខ្ញុំបានកំណត់បាននៅមនុស្សដែលនាំតំណែងពីថៃចូលមានច្រើនមានអុកញ៉ាអុកញ៉ាមានឈ្មួញនេះឈ្មួញនោះបាទយកមកពីថៃអ្នកខ្លះនាំគ្រឿងទេសអ្នកខ្លះនាំគ្រឿងផលិតផលប្រើប្រាស់អ្នកខ្លះនាំខោអាវអ្នកខ្លះនាំគ្រឿងសម្អាងអ្នកខ្លះនាំសាច់បកកអ្នកខ្លះនាំអីប៉ុន្តែអ្វីដែលខ្ញុំបារម្ភជាងគេពាក់ព័ន្ធនឹងម្ហូបអាហារចំណីអាហារកន្លងមករដ្ឋាភិបាលបានចាត់វិធានការបិទផ្អាកការនាំចូលបន្លែហើយនិងផ្លែឈើគ្រប់មុខបន្លែស្រស់ផ្លែឈើស្រស់គ្រប់មុខប្រេងសាំងប្រេងកាតប្រេងកប៉ាល់ហោះប្រេងខ្មៅនិងសាំងយន្តហោះបាទគឺយើងបិទអត់មានទេសូម្បីតែអ៊ីនធឺណិតអីអគ្គិសនីអីគឺយើងបិទយើងលែងយកត្រូវការពីប្រទេសថៃតែខ្ញុំតំណែងអីផ្សេងផ្សេងបងប្អូនលួចលាក់មិនលួចលាក់ទៅខ្ញុំមិនផ្ដោតខ្លាំងទៅដូចជាចំណីអាហារទេ ពីព្រោះប្រទេសកំពុងតែឆ្លោះគ្នាជាសត្រូវស៊ីសាច់ហត់ឈាមគេហ៊ានយក S16 មកទម្លាក់ក្របបែកប្រព័ន្ធប្រព័ន្ធណានៃរាប់តោនសម្រាប់យើងបំផ្លាញប្រាសាទយើង បំផ្លាញវត្តអារាមយើងបំផ្លាញសម្រាប់អាយុជីវិតប្រជាជនយើងកងទ័ពយើងនគរបាលយើងណាអញ្ចឹងបច្ចុប្បន្នថៃកម្ពុជាក្លាយទៅជាសត្រូវមួយដែលមិនអាចផ្សះផ្សាបានទេវាត្រូវការពេលវេលាយូរអង្វែងតទៅទៀតដូច្នេះដើម្បីឲ្យសេដ្ឋកិច្ចថៃចុះខ្សោយពីព្រោះទំនិញថៃចូលមកកម្ពុជាមួយឆ្នាំ5000ទៅ6000លានដុល្លារនេះតមតួលេខដែលក្រោយបង់ពន្ធនៅអាលួចលាក់ទៀតសឹងថាចូលម៉ឺនលីចូលម៉ឺនលានដុល្លារបាទអញ្ចឹងយើងគឺជាទីផ្សារមួយដ៏ធំរបស់ថៃដែលធ្វើឲ្យសេដ្ឋកិច្ចថៃដើរហើយរហូតដល់ថៃមានសមត្ថភាពយកលុយពីយើងទៅទិញយន្តហោះទៅទិញកាភ្លើងទៅទិញផ្សែងពុលទៅទិញគ្រាប់បែកចកោមមកសម្រាប់យើងស្រស់ស្រស់នឹងភ្នែកបើយើងជាជាតិសាសន៍ខ្មែរមួយយើងមើលឃើញការឈឺចាប់នេះណាយើងឈឺចាប់ណាស់គេឈ្លានពានទឹកដីយើងគេសម្លាប់កងទ័ពយើងប្រជាជនយើងប្រជាជនរាប់ម៉ឺនរាប់សែនអ្នកក្លាយជាជនភៀសសឹកណាបន្សល់ឲ្យមានស្ត្រីមេម៉ាយជនពិការតើឈ្មួញដែលកំពុងរកស៊ីជាមួយថៃមានគិតដល់ចំណុចហ្នឹងទេថាទឹកលុយនេះឯងហុចទៅឲ្យគេនេះគេយកទៅទិញកាភ្លើងមកបាញ់ក្បាលសាច់ញាតិនេះឯងជាជនជាតិខ្មែរនេះអ្នកមិនបានគិតទេខ្ញុំអត់ថាអ្នកឯងរកស៊ីខុសច្បាប់ទេខ្ញុំថាអ្នកឯងរកស៊ីត្រូវបាទខ្ញុំថាអ្នកឯងរកស៊ីត្រូវតែមិនត្រូវរកពីព្រោះកលៈទេសៈនេះព្រោះតែលុយអ្នកឯងថោកទាបផ្លិតជាតិកំណើតខ្មែរគ្នាឯងដែលត្រូវគេសម្លាប់ត្រូវគេបំផ្លាញប្រទេសជាតិដែលត្រូវគេបំផ្លាញអ្នកឯងអត់ឈឺចាប់ណាដូចស្អីអុកញ៉ាស្អីអឹមសុផាន់រិទ្ធហៅស្រីទូចអីនេះណាដូចលោកមេងណាដូចណាឈ្មោះស្អីប្រហែលអ្នកទៀតនេះណាឈ្មោះអ៊ីស្អីនេះ មើលរបស់ខ្ញុំមិនឃើញ ឈ្មោះអៀងផល្លានេះណាអៀងផល្លាសិតតែពួកអ្នកនាំរកស៊ីតំណែងមកពីហ្នឹងហើយមិនមែនប៉ុណ្ណឹងទេច្រើនជាងទៀតតែខ្ញុំបញ្ចេញដំបងប៉ុណ្ណឹងសិនមកវគ្គហ្នឹងសិនហើយខ្ញុំនឹងធ្វើចលនាបន្តទៀតដើម្បីធ្វើយ៉ាងណាកាត់បន្ថយឲ្យបាននៅទៀតហើយអង្វរពួកគាត់ឲ្យគាត់មានការពិចារណាថាឲ្យឈប់រកស៊ីជាមួយថៃយើងខាងក្នុងរួមគ្នាធ្វើពហិការប្រជាជនយើងបដូរផ្ដាច់ធ្វើពហិការមិនប្រើទេតំណែងថៃលទ្ធផលថៃណាអ្នកឯងនាំមកអ្នកឯងអត់មានគិតការឈឺចាប់របស់កងទ័ពរបស់ប្រជាជនណាសួរថាកំណត់អ្នកឯងកើតមកមានឈ្មោះជាខ្មែរឬក៏ជាឆ្កែមើលអ្នកឯងដែលកំពុងតែរកស៊ីជាមួយថៃនោះកំពុងតែនាំតំណែងជាមួយថៃមកនោះខ្ញុំសួរថាអ្នកឯងជាឆ្កែឬក៏ជាមនុស្សបើអ្នកឯងជាមនុស្សអ្នកឯងមិនគួរមានខួរក្បាលជាឆ្កែទេណាអ្នកឯងប្រៀបបានដូចជាសត្វដេរឆានដែលមិនស្គាល់កំណើតខ្លួនឯងណាអ្នកឯងជាសត្វដេរឆានអត់ស្គាល់កំណើតខ្លួនឯងអ្នកឯងជាជនថោកទាបមិនសមកើតមកជាខ្មែរមិនសមរស់នៅលើដីខ្មែរទេខ្ញុំមិនចង់និយាយឲ្យលើសពីហ្នឹងទេខ្ញុំគ្រាន់តែចង់ឲ្យអ្នកឯងឈប់សកម្មភាពទាំងអស់ថោកទាបហ្នឹងទៅហើយអ្នកកុំយល់ថាប្រហិតថៃជង្គង់មន់ថៃស្លាបមន់សាច់ប្រកបពីថៃមកសិតតែល្អខ្ញុំអត់ជឿអាកបបហ្នឹងទេខ្ញុំគ្មានជឿមកតែសៃសក់ទេខ្ញុំបានដឹងតាំងពីម្សិលមិញគេបានសរសេរគេបានប្រាប់ខ្ញុំតាំងពីយប់មិញខ្ញុំថាខ្ញុំអត់មកទេចាំមើលស្អែកឥឡូវអ្វីដែលគេនិយាយប្រាប់យប់មិញគឺដូចថ្ងៃហ្នឹងអញ្ចឹងគេថាគេបានត្រៀមលុយទាំងបាច់សម្រាប់ទុកទិញមន្ត្រីកបបរួចហើយអានេះគេនិយាយប្រាប់តែខ្ញុំអត់ចោទថាគេទិញបានទេខ្ញុំគ្រាន់តែឆ្ងល់ថារបាយការណ៍ចេញមកមិនទាន់បានលទ្ធផលអីផងគេថាអាហ្នឹងថ្ងៃហ្នឹងគេត្រួតពិនិត្យឃើញ244តោនសាច់គ្រប់មុខមានទាមន់ជ្រុកជង្គង់មន់ក្បាលទាក្បាលមន់អីហូហែប្រហិតអីចឹងទៅច្រើនណាស់តែគេដាក់របាយការណ៍មកថាអត់មានជាតិគីមីទេឥឡូវនេះខ្ញុំចង់សុំទិញអាហ្នឹងឲ្យទៅកូនចៅមន្ត្រីកបបនឹងស៊ីទាំងអស់បាទទិញឲ្យពួកមន្ត្រីកបបនឹងស៊ីហ្មងយើងត្រូវគិតមើលសំបីថាត្រូវកែនាំចូលហ្នឹងក៏ដែរហ៊ានស៊ីអស់ហ្នឹងទេត្រូវកែនាំអាសាច់ខ្លះសេហ្នឹងមកអត់ដែរហ៊ានស៊ីអាហ្នឹងទេមកគេទៅស៊ីហាងជប៉ុនគេទៅស៊ីហាងអឺរ៉ុបអាមហូបអេតចាយហ្នឹងអាមហូបដែលគេដាក់បារតគេដាក់ស្អីគីមីហ្នឹងគេអត់ដែរស៊ីទេគេដឹងខ្លួនយើងគិតមើលសំបីតែផ្សែងពុលគេហ៊ានបាញ់សម្រាប់យើងដែររឿងអីគេមិនហ៊ានប្រកបអាហ្នឹងនៅក្នុងហ្នឹងហើយហេតុអីរបាយការណ៍ចេញមកត្រឹមត្រូវល្អទាំងអស់ណាអញ្ចឹងបានខ្ញុំសូមបង្វរថាអាណិតខ្ញុំអាណិតប្រជាជនយើងថាមន្ត្រីកបបខ្ញុំអត់មានជំនឿសំបីតែប៉ុនកសៃសក់ពីព្រោះពួកគាត់ស្និទ្ធស្នាលជាមួយឈ្មួញទាំងអស់ហ្នឹងណាឃ្លាំងហ្នឹងមួយណាក៏គេស្គាល់ដែរខ្ញុំសូមឲ្យខាងក្រសួងសុខាភិបាលដែលមានអាម៉ាស៊ីនពិសោធន៍ហ្នឹងដែរយកសំណាក់ទាំងអស់ហ្នឹងទៅពិនិត្យឬក៏អាចវិទ្យាស្ថានប៉ាស្ទ័រមានអាហ្នឹងពិនិត្យឬក៏នៅប្រទេសណាមានអាហ្នឹងពិនិត្យខ្ញុំសុខចិត្តចំណាយលុយអស់ប្រហែលម៉ឺនដុល្លារក៏ខ្ញុំធ្វើដែរដើម្បីការពារជីវិតប្រជាជនខ្ញុំមកប្រទេសហ្នឹងព្រោះបើយើងមិនយកទៅពិនិត្យឲ្យវាឃើញសខ្មៅយើងជឿលើតាមមន្ត្រីកបបហ្នឹងគេថាអាហ្នឹងល្អអត់គ្រោះថ្នាក់ទេអត់គ្រោះថ្នាក់ទេប្រជាជនខ្មែរអាយុ20 30ឆ្នាំមិនតាន់ទេទឹកនោមផ្អែមអានេះមហារីកនេះអានេះមហារីកនោះណាឈឺពេញប្រទេស។